ำหรับខ្ញុំគឺខ្ញុំឈប់ប្រចាំខ្លួនឯងមានភាពក្លាហានជាងមុន កន្លែងការងារគេនឹងត្រូវការអញ្ចឹងហើយបើសិនជាខ្ញុំ ការរៀនធ្វើ CV ការរៀនធ្វើ cover letter ផ្សេងៗ ជាសាធារណៈបើចែកម្លេចចំណេះដឹងទៅកាន់បងប្អូននៅពេលដែលយើងចុះកម្រងអញ្ចឹង ជ្រាបសួរបងខ្ញុំបាទឈ្មោះជាវិជ្ជការជាសិស្សនៅក្នុងគម្រោងកម្មវិធីអនាគតប្រសើរនៅក្នុងឆ្នាំ2024ដល់2025 ខ្ញុំឈ្មោះទឹកលីដាហើយខ្ញុំជាសិស្សក្នុងគម្រោងអនាគតប្រសើរហើយខ្ញុំរៀននៅថ្នាក់ G3 បង ខ្ញុំឈ្មោះស្រីលឹងហើយខ្ញុំមកពីភូមិជាលះដៃឃុំជាលះដៃស្រុកកន្លែងខេត្តសៀមរាប សម្រាប់ខ្ញុំមុនពេលដែលខ្ញុំចូលរៀនហើយនឹងនៅពេលដែលខ្ញុំបានបញ្ចប់ការសិក្សានៅក្នុងគម្រោងកម្មវិធីអនាគតប្រសើររបស់អង្គការសហគមន៍យើងនេះខ្ញុំមើលខ្លួនឯងខ្ញុំមើលឃើញខ្លួនឯងថាខ្ញុំបានអភិវឌ្ឍខ្លួនឯងជាច្រើនដូចជាទៅលើជំនាញភាសាអង់គ្លេសខ្ញុំមានភាពជឿជាក់នៅក្នុងការនិយាយជាមួយជនបរទេសក៏ដូចជាមនុស្សជុំវិញខ្លួន សម្រាប់ខ្ញុំគឺខ្ញុំឈប់ប្រចាំខ្លួនឯងមានភាពក្លាហានជាងមុនដោយសារតែការរៀនទី12ខ្ញុំអត់សូវបានឡើងធ្វើ presentation ទេតែនៅ J-Box គឺគាត់មានកម្មវិធីច្រើនឲ្យកូនសិស្សឡើង presentation និយាយជាសាធារណៈបើចែកម្លេចចំណេះដឹងទៅកាន់បងប្អូននៅពេលដែលយើងចុះកម្រងអញ្ចឹងខ្ញុំឈប់ប្រចាំខ្លួនឯងអភិវឌ្ឍច្រើនតទៅនឹងភាពក្លាហាន តាំងពីចូលរៀននៅ J-Box មកគឺខ្ញុំគិតថាមេរៀនដែលខ្ញុំបានរៀនច្រើនជាងគេគឺតកតងនឹងជំនាញកុំព្យូទ័រអញ្ចឹងដោយសារតែពេលខ្ញុំចូលរៀនកុំព្យូទ័រទៅខ្ញុំបានរៀននៅសាកលកម្មវិធីផ្សេងៗច្រើនក្នុង J-Box តទៅពីខ្ញុំបានចូលរៀនមកខ្ញុំបានស្វែងយល់ដូចជាការសរសេរ CV ការស្វែងរកការងារការ apply ការងារក៏ដូចជាការសម្ភាសន៍នានា សម្រាប់ខ្ញុំមានតែពាក្យអរគុណអង្គការ J-Box ទេគឺដោយសារតែពួកគាត់បានផ្ដល់ឱកាសខ្ញុំបានចូលរៀនក្នុងគម្រោងមួយហ្នឹងធ្វើឲ្យខ្ញុំអភិវឌ្ឍខ្លួនស្គាល់ពីខ្លួនឯង ជាចុងក្រោយខ្ញុំសូមអរគុណទៅដល់ម្ចាស់ឧបត្ថម្ភទាំងអស់មកកាន់អង្គការសហគមន៍យើងដើម្បីទ្រទ្រង់ដំណើរការអង្គការឲ្យទៅមុខរហូតហើយមួយទៀតក៏ចង់អរគុណទៅដល់លោកគ្រូអ្នកគ្រូក៏ដូចជាបងក្រុមការងារទាំងអស់ សូមអរគុណដល់អ្នកទាំងអស់គ្នាដែលតែងតែប្រស័យទាក់ទងគ្នាក៏ដូចជាជួយផ្ដល់មតិយោបល់កែលម្អគ្នាទៅវិញទៅមកក្នុងពេលដែលយើងរៀននេះជូនពរអ្នកទាំងអស់គ្នាដើរតាមក្តីសម័យរបស់អ្នកទាំងអស់គ្នាក៏ដូចជាសម្រេចនៅគោលបំណងជាបន្តបន្ទាប់